JCE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលកម្លាំងសហការការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនចុះបង្ក្រាបទីតាំងកោះជប់លួចបំរើផ្លូវភេទបាទហើយកងកម្លាំងជំនាញការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនដឹកនាំសម្របសម្រួលដោយលោកអ៊ូផាតបរិជ្ញអញ្ញារងបើកិច្ចប្រតិបត្តិការការបង្ក្រាបទីតាំងម៉ាសាកោះជប់លួចបំរើសេវាផ្លូវភេទបញ្ញកម្ម5គោលដៅផ្សេងគ្នាក្នុងទឹកដីស្រុកសំរោងទងកម្លាំងអធិការដ្ឋាននគរបាលស្រុកសហការជាមួយការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនចុះបង្ក្រាបទីតាំងម៉ាសាកោះជប់លួចបំរើសេវាផ្លូវភេទបញ្ញកម្ម5គោលដៅផ្សេងគ្នាបាទចង់និយាយថា5គោលដៅខុសគ្នាណាលោកប៉ាធំនៅរសៀលថ្ងៃសៅរ៍វេលាម៉ោង 15:30 នាទីថ្ងៃទី11ខែឧសភាឆ្នាំ2019បាទហើយកិច្ចប្រតិបត្តិការខាងលើនឹងបានការដឹកនាំនិងសម្របសម្រួលពីលោកអូផាតព្រះអញ្ញាអាយកាអមសាលាដំបងខេត្តកំពង់ស្ពឺលោកស្រីឥដាំសេនីត្រីងិនសុគន្ធាស្នងការរងទទួល gender សហការជាមួយកងកម្លាំងគណៈឯកភាពស្រុកសំរោងទងនិងអាញាធិភូមិឃុំបើកយុទ្ធនាការចុះធ្វើការឆែកឆេរទីតាំងម៉ាសាកោះជប់ចំនួន5គោលដៅរកឃើញភាពមិនប្រក្រតីក្នុងការប្រកបមុខរបរខាងលើនឹងបានខត់ខ្លួនមនុស្សស្រីចំនួន15នាក់នៅទីតាំងទាំងអស់ស្ថិតនៅក្នុងភូមិអូក្រាំងអំបិលឃុំត្រពាំងកើងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទតាមការបញ្ជាក់ពីជំនាញលោកស្រីឥដាំសនីត្រីងិនសុគន្ធាស្នងការរងទទួល gender បានឲ្យដឹងថាការចុះបង្ក្រាបទីតាំងបើកផ្ដល់ការប្រព្រឹត្តសញ្ញាកម្មគឺទទួលបានពាក្យបណ្ដឹងពីពលរដ្ឋល្អដែលបានប្តឹងថាទីតាំងខាងលើគឺកំពុងតែប្រកបមុខរបរជ្រក់ក្រោមស្លាកជ្រកក្រោមស្លាកម៉ាសាកោះជប់ប៉ុន្តែធៀបពិតគឺបំរើផ្លូវភេទបាទហើយផ្ទុយនឹងច្បាប់ជាក់ស្ដែងកំណត់ចុះក៏បានកម្លាំងនឹងក៏ចុះសហការស្រាវជ្រាវបានជាលទ្ធផលគឺទីតាំងទី1គឺយីហោម៉ាយីហោផ្លាកលេខ919មាននារីជាអ្នកបម្រើសេវាកម្មផ្លូវភេទម៉ាសាកោះជប់នឹង5នាក់មានបន្ទប់មាន2បន្ទប់ឈ្មោះផនសំផស់ភេទស្រីអាយុ33ឆ្នាំជាម្ចាស់ហាងបាទហើយទីតាំងទី2គឺយីហោ99មាននារីនោះ2នាក់មាន3បន្ទប់បាទហើយឈ្មោះអៀងសារឹមភេទស្រីអាយុ27ឆ្នាំម្ចាស់ហាងនឹងទីតាំងទី3គឺយីហោតារារះមាននារីនឹង5នាក់មាន3បន្ទប់ដែរឈ្មោះគីស្រីលក្ខភេទស្រីអាយុ38ឆ្នាំជាម្ចាស់ហាងដែរហើយទី4ហ្នឹងគឺយីហោ167មាននារី3នាក់មាន2បន្ទប់ឈ្មោះចិនរំភេទស្រីអាយុ28ឆ្នាំជាម្ចាស់ហាងដែរហើយទីតាំងទី5គឺយីហោម៉ា77នឹងវិមានសុកមានម្ចាស់ហាងជាប្តីប្រពន្ធគ្មាននារីនោះទេក្នុងនោះសមត្ថកិច្ចដកហូតផោះតាងរួមមានស្រោមអនាម័យជាច្រើនប្រអប់មិនទាន់បានប្រើការនិងប្រើរួចនោះទេដែលទុកក្នុងធុងសំរាមជាច្រើនហើយកែវជប់ជាច្រើនឡូប្រេងរំអិលចំនួន13កញ្ចប់បច្ចុប្បន្នម្ចាស់ទីតាំងជាថកែហាងនឹងក្រុមនារីនារីប្រកបមុខរបរកោះជប់បម្រើសេវាកម្មផ្លូវភេទទាំង15នាក់ត្រូវបានបញ្ជូនទៅការិយាល័យប្រឆាំងការជួញដូរនឹងការពារអនិច្ចជនខេត្តកំពង់ស្ពឺដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងហើយចាត់វិធានការនោះទៅតាមផ្លូវច្បាប់អញ្ចឹងឃើញថា
ការរកស៊ីខុសច្បាប់នឹងឃើញថាច្រើនមែនទែនជាពិសេសរឿងការរកស៊ីជួញដូរផ្លូវភេទជួញដូរស្ត្រីភេទឬហៅថាកុមារីកុមារាតែមិនទាន់គ្រប់អាយុណាលោកប៉ាធំចឹងឃើញថាច្រើនមែនទែនអញ្ចឹងលោកប៉ាធំមានអីចូលរួមក្នុងរឿងនឹងដែរបាទបញ្ហាដែលកើតឡើងនេះធម្មតាបើយើងគិតឲ្យបានຫມាត់ចត់ទៅអំបរោះបើសិនជាមាននារីបាទសម្រាប់ជំនួយបាទគេហៅថាប្រភេទកោសជប់ហ្នឹងគឺវាល្អហើយបាទក៏ប៉ុន្តែបើរោគស៊ីផ្លូវភេទទៀតគួរតែមានច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវហ្នឹងគេថាមានពេទ្យពិនិត្យសុខភាពហើយមានសេវាឲ្យត្រឹមត្រូវរបស់គាត់ទៅហ្នឹងត្រូវអញ្ចឹងហើយកុំឲ្យយើងរាល់ថ្ងៃគេហៅថាឆ្លងរោគឆ្លងហ្នឹងហើយបិទដូចជាមិនចង់បិទអីធម្មតាការតែទៅរួមភេទជាមួយគាត់ដោយមិនប្រើស្រោមអនាម័យគឺជាកំហុសរបស់ខ្លួនយើងទេបាទបាទឆ្លងរោគនោះបាទអញ្ចឹងគួរតែទទួលខុសត្រូវខ្ពស់ចំពោះខ្លួនឯងហើយទីមួយអ្នកដែលទៅរកសេវាផ្លូវភេទហើយអ្នកដែលបង្កើតអាជីពជាសេវាផ្លូវភេទក៏គួរតែយើងក៏គិតទេបាទក៏ថាហៅថាការគិតទាំងអស់គ្នាគួរតែរៀនថាបើគិតពីការរោគស៊ីរបស់គាត់បាទគិតថាបើសិនជាគិតថាมันអាចនឹងបិទបានទេគួរតែមានវិធានការបាទមានការយ៉ាងម៉េចឲ្យមានច្បាប់ទម្លាប់ត្រឹមត្រូវអាយុស្ត្រីដែលមានកំណត់ថាគាត់មានលទ្ធភាពរកស៊ីតែប៉ុណ្ណឹងអញ្ចឹងគាត់ត្រូវធ្វើយ៉ាងម៉េចអញ្ចឹងណាបាទគាត់ត្រូវតែមានលិខិតបញ្ជាក់ត្រឹមត្រូវគេហៅថាអាយុកាលវ័យដែលត្រូវកម្រិតនេះបានអាចទៅរកស៊ីផ្លូវភេទនឹងបានហើយយើងទៅបាទនេះគេហៅថាវាហៅថាឲ្យមានលក្ខណៈស្របច្បាប់ហើយប៉ុន្តែយើងចង់និយាយអំពីការបិទនោះបាទបិទនោះឃើញតែបិទរហូតហ្នឹងប៉ុន្តែបិទនោះมันបានបិទស្អីទេព្រោះអីវាជារបររកស៊ីរបស់សមត្ថកិច្ចបាទសង្ស័យបិទតែឈ្មោះទេលោកប៉ាធំសមត្ថកិច្ចនឹងឯងជាអ្នកបើកហ្នឹងបាទគ្មានណាទេព្រោះអីបាទទៅសួរទៅស្ត្រីបើកបនបាទបើកស្អីស្អីហ្នឹងទៅសួរអ្នកណាគេស្រីចុងរបស់សមត្ថកិច្ចនេះបាទប្រពន្ធចុងរបស់សមត្ថកិច្ចនោះឬក៏ប្រពន្ធរបស់សមត្ថកិច្ចនោះគាត់រកស៊ីអាហ្នឹងវាបានស្រួលគាត់ដែរគាត់ចាំតែយក commission បានលុយបងបានបានស្រីហ្នឹងបានយកថាទៅបានថាលក់ផ្លូវភេទបាទហើយដល់ទៅពេលហើយគាត់ទទួលបានប្រយោជន៍ស្រីហ្នឹងដេកនៅជាមួយភ្ញៀវប្រហែលតម្លៃមួយឧទាហរណ៍ថា 20,000 ចាស់គាត់ហិសយក 10,000 បាទអឺវាចឹងគាត់អត់បានធ្វើអីផងអាគ្នានោះទៅប្លាក់ប្លុងអេជុងកាលលោកបាន 10,000 គេយកចំណេញបានទាំងការទាំងដើមឯងបងអានោះលក្ខណៈចឹងយកយូរក្បត់គ្នាបាញ់សម្លាប់គ្នាបាទធ្វើឃាតដាក់គ្នាមូលហេតុចឹងដោយសារអីកិលេសនឹងឯងបាទចង់បានហួសហេតុទៅលើអវ័យមួយប្រព្រឹត្តខុសនឹងច្បាប់រដ្ឋបាទហើយបើខ្មែរយើងនោះគឺប្រកាន់តឹងណាស់គឺរឿងដែលលោកកែនេះឯងបាទគឺមិនមកមានទេក៏ប៉ុន្តែខូចពូចបាទសម័យជឿនលឿននេះគេមិនបានគិតចឹងទេបាទដូចនៅប្រទេសថៃបាទអូសបោណាស់លោកប៉ាធំបាទអ្វីដែលយើងដឹងនោះយើងដឹងស្រាប់ហើយបាទផ្លូវភេទនឹងសបោណាស់ព្រោះថាអ្វីដែលគេធ្វើគេមានគេហៅលក្ខណៈច្បាប់របស់គេទៅព្រោះណាក្នុងនោះក៏មានអត់ច្បាប់ដូចគ្នាហ្នឹងបាទថាយើងអ្វីដែលយើងធ្វើឲ្យបានត្រឹមត្រូវក្នុងសង្គមជាតិទៅធ្វើឲ្យយើងរស់នៅមានសេចក្តីសុខក្នុងចិត្តហើយបើសិនជាយើងបានប្រព្រឹត្តនៅអំពើដែលអបាយមុខខុសក្នុងផ្លូវចិត្តរបស់យើងយើងមានអារម្មណ៍មួយថាដេកអត់លក់គិតដល់រឿងសៅមងក្នុងចិត្តវាទៅជា stress បាទហើយទៅជា stress មនុស្សយើងដឹងណាបាទគេហៅថាអត់ល្អក្នុងសង្គមហើយបាទអត់ល្អក្នុងសង្គមគាត់ប្រព្រឹត្តអីផ្សេងផ្សេងផ្ទុយនឹងច្បាប់រដ្ឋហើយបាទអញ្ចឹងយើងក៏សង្ឃឹមថារដ្ឋបាលនៅគ្រប់ខេត្តខណ្ឌនីមួយៗពិនិត្យបច្ចេកជិះនៅបច្ចេកវិទ្យានៃការងារបាទការលក់ដូរផ្លូវភេទហើយជួញដូរផ្លូវភេទគេហៅផ្នែកខណ្ឌសញ្ចារកម្មនេះបាទសូមពិនិត្យឡើងវិញហើយនឹងបើគូបាត់បានក៏បាត់ទៅហើយបើសិនជាបាត់មិនបាននេះគូឲ្យមានវិន័យណាមួយត្រឹមត្រូវទៅបាទមានច្បាប់ក្រមត្រឹមត្រូវបាទកុំឲ្យបើកកោសជុំតើអាកោសជុំតើហើយមានរដ្ឋមន្ត្រីណាដែលអនុញ្ញាតឲ្យបើកឲ្យទៅអង្គុយមើលជាមើលនាងនឹងលក់ផ្លូវភេទអត់ជាមើលមើលវាមិនដែរបាទដាក់តែផ្លាកសុំច្បាប់បើកអីម៉ាសាកោសជុំបាទហើយស្រាប់ទៅដល់ខាងក្នុងម៉ែហើយយើងនិយាយនៅពេញបាទបើនិយាយនៅពេញហ្នឹងមិនបាច់ដល់បើកម៉ាសានៅកោសជុំទេបាទហាងកាត់សក់មួយចំនួនក៏ជាកន្លែងបាទគេហៅថាបើនិយាយសម្រាយគេហៅកន្លែងវាយសាច់ដូចគ្នាបាទរឿងដែលយើងចង់និយាយឲ្យត្រង់ចឹងបាទ
កន្លែងកាត់កាត់សក់រាល់ថ្ងៃនៅរាជធានីភ្នំពេញមួយចំនួនគឺជាកន្លែងវាយសិចបាទបាទបិទបាំងនេះអឺដាក់កាត់សក់ស្អាតទំនើបអឺស្រីកាត់សក់ទៀតបាទហើយខ្ញុំឆ្ងល់បាទធំហេតុអីគូមិនចេះគ្រប់គ្រងចិត្តរបស់យើងសោះណាអូគ្រប់មិនកើតប្រុសយើងណាបើគ្រប់គ្រងចិត្តរបស់យើងកើតវាមិនមែនរឿងទំនាស់នៅប្រពន្ធនេះហើយចាប់ចាក់គ្នាយើងមើលតាមពីជំនាន់ណាណៃមកគេថាបាត់បង់ដែនដីមួយចំនួនធំដោយសារស្អីដោយសារថាស្រីស្រីនឹងឯងបាទលោកលន់នឹងឯងបាទអញ្ចឹងឥឡូវយើងមិនចង់បន្តវែងឆ្ងាយទេក៏ដល់ម៉ោងពេលវេលាសមរម្យនឹងបញ្ចប់ផងដែរប៉ុន្តែយើងក៏សូមនិយាយមួយទៀតគឺសំខាន់បាទសម្រាប់ប្រទេសជាតិយើងរាល់ថ្ងៃបាទចំពោះការបើកបរបាទសូមការគោរពច្បាប់ចរាចរណ៍ឲ្យបានតឹងរឹងបាទហើយក្នុងនោះបាទមុនបើកបរទៅណាក៏ដោយសូមឲ្យពិនិត្យមើលបច្ចេកទេសនៃយានយន្តគ្រប់ប្រភេទមានម៉ូតូមានឡានហ្នឹងគឺពិនិត្យមើលឲ្យបានត្រឹមត្រូវបាទហើយកុំឲ្យបើកទៅស្រាប់តែចកោតបាទហើយបើកតែបន្ទោសក្នុងប្រាំងជាន់អាស៊ីមិនមែនទេបាទមកពីយើងមិនចេះទំហែតមបាទប្រយ័ត្នគ្រោះថ្នាក់ខ្លួនឯងអញ្ចឹងយើងត្រូវនិយាយថាទេបាទចំពោះគ្រឿងញៀនផងដែរបាទសូមឲ្យបងប្អូនជាប្រដ្ឋយើងជឿឲ្យឆ្ងាយពីគ្រឿងញៀនគឺជាថ្នាំឈួតបើសិនជាបងប្អូនទៅចិត្តនឹងគ្រឿងញៀនហើយប្រើប្រាស់ជាមួយនឹងគ្រឿងញៀនគឺបងប្អូនជាមនុស្សឈួតហើយអញ្ចឹងបងប្អូនអត់បានជួយអភិវឌ្ឍប្រទេសជាតិអត់បានជួយកសាងប្រទេសជាតិទេប្រទេសជាតិនៅលវលជាមួយបងប្អូននោះគឺរឿងឈួតនិងរឿងជានេះឯងបាទព្រោះអីអត់មានពេលទៅថែទៅអភិវឌ្ឍថាអូទៅប្រើយ៉ាងម៉េចឥឡូវទំនើបហ៎ប្រទេសគេទំនើបគេឈានដល់អីគេបាទគេប្រើទូរស័ព្ទបាទគាត់បញ្ចេញលេខកូដសម្ងាត់ពុបលុយធ្លាក់ទៅដល់នោះហើយគេរកបច្ចេកវិទ្យាផ្សេងផ្សេងឥឡូវក្រុមហ៊ុនមួយចំនួនដូចក្រុមហ៊ុន Facebook ចឹងគេបង្កើត Facebook បាទរហូតដល់ប្រជាជនពិភពលោកទាំងអស់នៅលើក្នុងពិភពលោកគឺប្រើប្រាស់ប្រព័ន្ធ Facebook របស់គាត់ហើយគាត់រកលុយចូលបានរាប់កោដលានរៀងរាល់ថ្ងៃមែនទេណាបាទរៀងរាល់ថ្ងៃបាទបាទអញ្ចឹងយើងត្រូវគិតថាបើសិនជាយើងបាទជិះឲ្យឆ្ងាយពីគ្រឿងញៀនយើងនឹងមានការអភិវឌ្ឍឆាប់រហ័សក្នុងប្រទេសរបស់យើងហើយក្នុងនោះផងដែរក៏ផ្ដាំឲ្យផ្ដាំទៀតចំពោះអ្នកបើកបរសូមបើកបរគោរពច្បាប់ចរាចរណ៍បាទបត់ឆ្វេងបត់ស្ដាំត្រូវមើលបាទភ្លើង stop សញ្ញោឲ្យច្បាស់លាស់កុំចេះតែបើកបរដោយងងឹតងល់បង្កឲ្យមានគ្រោះថ្នាក់អ្នកដទៃដោយខ្លួនឯងព្រោះអានឹងក៏វាជាជំងឺមួយដែរគឺជំងឺដែលសំខាន់ដែរព្រោះថាបើសិនជាគ្រោះថ្នាក់ទៅស្លាប់បាត់យើងគ្រាន់តែធ្វើបន់ទេចាប់ហើយក៏ប៉ុន្តែបើពីការហើយសួរថាអ្នកណាត្រូវលំបាកក្រុមគ្រួសារបាទត្រូវមកចាំមើលថែនៅរកស៊ីចិញ្ចឹមទៀតហើយសួរថាមនុស្សមួយនឹងមួយទៅកើតទេអត់កើតទេអញ្ចឹងក្នុងនោះមនុស្សម្នាក់ត្រូវមើលថែអាអ្នកពិការដោយសារគ្រោះថ្នាក់ចរាចរណ៍ហ្នឹងបាទហើយមនុស្សម្នាក់ទៀតត្រូវតែរកលុយទៅចិញ្ចឹមមនុស្ស2នាក់នេះទៀតខាតរត់បាទនឹងខាតបាទអញ្ចឹងយើងចង់និយាយទៅថាអ្វីដែលមិនចម្រើនដល់ក្រុមគ្រួសារដល់សង្គមជាតិសូមលះបង់សូមកិច្ចឲ្យឆ្ងាយហើយសូមធ្វើចិត្តឲ្យបានធំទូលាយបាទកុំបង្កគ្រោះថ្នាក់ដល់អ្នកដទៃនិងខ្លួនឯងបាទព្រោះមិនមែនដីស៊ីនឹងស្រួលទេបាទមិនដេកស៊ីនឹងស្រួលទេហូបគ្នាច្រើនអ្នករើតិចហ្នឹងបាទបាទវាមិនជាការស្រួលទេអញ្ចឹងទៅនិយាយថាទេចំពោះគ្រឿងញៀនហើយថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទនៅពេលនេះដែរខ្ញុំទាំងពីរនាក់នឹងសាករីសូមអរគុណសូមគ្រប់